សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី 17 ខែកុម្ភៈឆ្នាំ 2017 នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពុជីននឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ ទីប្រឹក្សាសន្តិសុខជាតិដែលទើបបានជ្រើសរើសរបស់ប្រធានាធិបតីដូណាល់ត្រាំជាដំនីវីបានទទួលការគោរពយ៉ាងខ្លាំងតើប្រទេសកូរ៉េខាងជើងនឹងបញ្ឈប់កម្មវិធីនុយក្លេអ៊ែររបស់ខ្លួនឬទេលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកច្រានចោលការសហការខាងយោធាជាមួយប្រទេសរុស្ស៊ី នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរីករាយការអំពីតុលាការដំបងរបស់សហរដ្ឋអាមេរិកប្រចាំរដ្ឋកាលីហ្វូនីយ៉ាបង្គាប់ឲ្យក្រុមហ៊ុន Chevron ដែលជាក្រុមហ៊ុនធំរបស់ក្រុមហ៊ុនប្រេងកាល់តិចប្រគល់វីដេអូថតពីកាមេរ៉ាសវត្ថិភាពតាក់ទងនឹងគិតកម្មលោកកែមលីនិងសេចក្តីរីការអំពីសមាជិកសភាអាមេរិកជំរុញឲ្យកម្ពុជាទម្លាក់ចោលការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរីការទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនា លោកอาดัมเนเวโรงโรเบิร์ตฮาวเวิร์ดជាមនុស្សម្នាក់ដែលត្រូវបានគេរាយការណ៍ថាជាជំរើសរបស់លោកប្រធានាធិបតីដូណាល់ត្រាំដើម្បីជំនួសទីប្រឹក្សាសន្តិសុខដែលបានបណ្ដឹងចេញពីតំណែងលោកជាអតីតទាហានពិសេសเนเวซิลដែលបានសិក្សានៅវិទ្យាល័យមួយនៅក្នុងប្រទេសអ៊ីរ៉ង់ហើយនិយាយភាសាហ្វាស៊ីយ៉ាងរលូនដែលជាភាសាផ្លូវការរបស់អ៊ីរ៉ង់ លោកហាវើតមានការគោរពនៅក្នុងសហគមន៍សន្តិសុខជាតិលោកមានចំណងតាក់ទងដ៏ជិតស្និទ្ធជាមួយលោកជីមម៉ាទីសរដ្ឋមន្ត្រីការពារប្រទេសអាមេរិកអស់លោកបានធ្វើការជាមួយគ្នាក្នុងអន្លង់ពេលនៅពេលដែលលោកហាវើតធ្វើជាមេបញ្ជាការរងទីបញ្ជាការកណ្ដាលដែលត្រូវត្រួតត្រាកងទ័ពសហរដ្ឋអាមេរិកនៅក្នុងតំបន់មជ្ឈិមបូព៌ាលោកហាវើតអាយុ 60 ឆ្នាំដែលបានចូលនិវត្តន៍ពីយោធានៅឆ្នាំ2013បច្ចុប្បន្ននេះកំពុងធ្វើជានាយកប្រតិបត្តិនៅក្រុមហ៊ុន Lockheed Martin ដែលជាក្រុមហ៊ុនផលិតអាវុធនិងយន្តហោះដែលនៅទីនោះលោកផ្ដោតលើប្រទេសអារ៉ាប់រួមឬ United Arab Emirates សេតាវិមានមិនបានប្រកាសជាសាធារណៈអំពីការតែងតាំងឬថាតើលោកសឹកចិត្តទទួលយកតំណែងនេះដែលមិនតម្រូវឲ្យមានការទទួលការយល់ព្រមពីសភា បើបានទទួលការតែងតាំងលោក Harvard នឹងជំនួសលោកអាដាមសនីចូលនិវត្ត Michael Blin ដែលបានចេញពីតំណែងរបស់លោកនៅសប្តាហ៍នេះបន្ទាប់ពីការបំភាន់ពួកមន្ត្រីនៅសេតាវីមានអំពីការតាក់ទងរបស់លោកជាមួយពួកមន្ត្រីរុស្ស៊ីក្នុងអន្លង់នៃអន្តរការពាធានាធិបតីបន្ទាប់ពីការសាកល្បងអាវុធនុយក្លេអ៊ែរពីរដងនិងការបាញ់បង្ហោះកំជួលមីស៊ីលជាច្រើនដងមកនៅឆ្នាំ 2016មេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនបានសាកល្បងកំជួលមីស៊ីលវល់ប៉ងតបាត់ការមជ្ឈុំថ្មី កាលពីថ្ងៃអាទិត្យ កំជួលនោះបានហោះចម្ងាយប្រហែល 500 គីឡូម៉ែត្រមុនពេលធ្លាក់ចូលក្នុងផ្ទៃទឹកអន្តរជាតិនៅចន្លោះប្រទេសកូរ៉េខាងត្បូងនិងប្រទេសជប៉ុន កំជួលមីស៊ីលនោះត្រូវបានគេជឿជាក់ថាបានត្រូវប្រើប្រាស់ដោយឥន្ធនៈរឹងជាប្រភេទ ឥន្ធនៈមួយដែលធ្វើដែលនឹងធ្វើឲ្យមានការបាញ់បង្ហោះនៅថ្ងៃអនាគតមានការលំបាកធ្វើការតាមដានក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបានជួបគ្នាកាលពីថ្ងៃច័ន្ទទៅតាមសំណើរបស់ប្រទេសកូរ៉េខាងត្បូងជប៉ុននិងសហរដ្ឋអាមេរិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានប្រទេស 15 ជាសមាជិកបានថ្កោលទោសជាឯកច្ឆន្ទដល់ការបាញ់បង្ហោះកំជួលមីស៊ីលនោះប្រទេសកូរ៉េខាងជើងបានចានចោលសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិដោយនិយាយថាការសាកល្បងនេះជាលក្ខណៈការពារដូច្នេះតើ ការស្ដីបន្ទោសការពីពេលថ្មីៗរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងធ្វើឲ្យកូរ៉េខាងជើងមានអេរយាបោះខុសផ្លែកឬទេ លោក Harry Zajinanis នាយកការសិក្សាខាងការពីប្រទេសនៅមជ្ឈមណ្ឌលសម្រាប់ផលប្រយោជន៍ជាតិបាននិយាយថាកូរ៉េខាងជើងមានការភ័យខ្លាចការផ្លាស់ប្តូររបបដោយសហរដ្ឋអាមេរិកឬមហាអំណាចខាងក្រៅ លោកនិយាយថាកូរ៉េខាងជើងមានការភ័យខ្លាចយ៉ាងខ្លាំងថាសហរដ្ឋអាមេរិកនៅថ្ងៃណាមួយនឹងធ្វើការសម្រេចចិត្តដូចជាករណីនៅក្នុងប្រទេសអ៊ីរ៉ាក់អាហ្គានីស្ថានឬប្រទេសលីប៊ីដែលវានឹងធ្វើឲ្យមានការផ្លាស់ប្តូររបបកូរ៉េខាងជើងត្រីការពារប្រទេសសហរដ្ឋអាមេរិកជីម៉ាទីស
ការពីថ្ងៃពហុម្សិលមិញបានចានចោលកិច្ចសហការណាមួយខាងយោធារវាងអាមេរិកនិងប្រទេសរុស្ស៊ីដែលលោកមានប្រសាសន៍ថាស្ថានភាពមិនទាន់ដល់ពេលនៅពេលឥឡូវនេះទេលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកបានមានប្រសាសន៍ទៀតថាមុនមានកិច្ចសហប្រតិបត្តិការខាងយោធាកើតឡើងប្រទេសរុស្ស៊ីត្រូវតែបង្ហាញថាខ្លួនអនុវត្តតាមច្បាប់អន្តរជាតិជាមុនសិន អធិបាយរបស់រដ្ឋមន្ត្រីការពារប្រទេសអាមេរិកកើតមានឡើងបន្ទាប់ពីលោកសេហ្គីស៊ូហ្គូរដ្ឋមន្ត្រីការពារប្រទេសរុស្ស៊ីបាននិយាយថារដ្ឋាភិបាលក្រុងមូស្គូត្រៀមខ្លួនជាស្រេចដើម្បីធ្វើឲ្យមានកិច្ចសហប្រតិបត្តិការឡើងវិញជាមួយក្រសួងការពារប្រទេសអាមេរិកនៅពេលដែលពួកភ្នាក់ងារពង្រឹងច្បាប់អន្តរប្រវេសន៍និងគយសហរដ្ឋអាមេរិកបានចាប់ខ្លួនជនអន្តរប្រវេសន៍គ្មានកដាសស្នាមយ៉ាងហោចណាស់ ក៏៬,៨០%នៅក្នុងទីក្រុងនានានៅទូទាំងសហរដ្ឋអាមេរិកកាលពីសប្តាហ៍មុនពួកអ្នកគាំទ្រជនអន្តរប្រវេសន៍បានសរសើរការចាប់ខ្លួននេះថាជាការប្រតិបត្តិការលើកទីមួយរបស់ប្រធានាធិបតីត្រាំតាមវិជាស្ថានគោលនយោបាយផ្លាស់ទីលំនៅអាមេរិកប្រាប់ឲ្យដឹងថាលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាបានចាប់ខ្លួននិងនាយរដ្ឋទេសខ្លួនជនអន្តរប្រវេសន៍គ្មានកដាសស្នាមហើយលោកបានប្រើអំណាចជាប្រធានាធិបតីដើម្បីនាយរដ្ឋទេសខ្លួនមនុស្
របស់សហរដ្ឋអាមេរិកប្រចាំរដ្ឋកាលីហ្វូកញ៉ាបានយល់ព្រមតាមសំណើរបស់មេធាវីតំណាងឲ្យលោកសំរៀងស៊ីនិងពលរដ្ឋរងគ្រោះខ្មែរបង្គាប់ឲ្យក្រុមហ៊ុនឈីវរ៉ុនដែលជាក្រុមហ៊ុនធំរបស់ក្រុមហ៊ុនប្រេងកាល់តិចប្រគល់វីដេអូថតពីកាមេរ៉ាសុវត្ថិភាពនិងឯកសារពាក់ព័ន្ធដែលអាចស្វែងរកឃាតករនិងជនផ្សំគំនិតក្នុងអំពើឃាតកម្មលោកកែមលី លោកម៉ែនកឹមសេងនៃVOA រាយការណ៍រឿងនេះពីរដ្ឋធានីវ៉ាស៊ីនតោនដោយតទៅការធ្វើឃាតលោកបណ្ឌិតកែមលីអ្នកវិភាគសង្គមដ៏ល្បីឈ្មោះបានកាត់មានឡើងទាំងព្រឹកនៅកណ្ដាលទីក្រុងភ្នំពេញប៉ុន្តែអាចកំបាំងនៃការធ្វើឃាតនេះនឹងអ្នកចូលរួមពាក់ព័ន្ធអាចនឹងត្រូវលាតត្រដាងនៅតុលាការសហរដ្ឋអាមេរិកការនេះដោយសារតែការធ្វើឃាតនោះកាត់មានឡើងនៅក្នុងស្ថានីយ៍ប្រេងឥន្ធនៈកាល់តិចដែលស្ថិតក្រោមការគ្រប់គ្រងរ
ក្នុងប្រទេសនិងក្រៅប្រទេសដោយសារតែលោកហ៊ាននិយាយរិះគន់ពីបញ្ហាអាសកម្មនានាក្នុងសង្គមលោកបានរិះគន់បញ្ហាជាច្រើនក្នុងនោះមានការកាប់ព្រៃឈើដោយខុសច្បាប់អំពើពុករលួយបរណភាពទឹកដីនិងព្រំដែនរវាងកម្ពុជានិងវៀតណាមជាដើមនៅពេលចុងក្រោយមុននឹងត្រូវបានសម្លាប់ គឺលោកបានបកស្រាយរបាយការណ៍របស់អង្គការGlobal Witness ដែលរកឃើញទ្រព្យធនដ៏ច្រើនរបស់ក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកកែមលីត្រូវឃាតករបាញ់សម្លាប់ក្នុងហាងកាហ្វេស្តាម៉ាតក្នុងស្ថានីយ៍ចាក់ប្រេងកាលតិចកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ក្នុងពេលដែលលោកកំពុងអង្គុយផឹកកាហ្វេនៅទីនោះអញ្ញាធិបតេយ្យបានចាប់ជនសង្ស័យម្នាក់ឈ្មោះអឿតអាងហៅជួបសម្លាប់ហើយជននេះអះអាងថាការសម្លាប់នោះ គឺដោយសារតែលោកកែមលីជំពាក់លុយខ្លួនចំនួន3000ដុល្លារប៉ុន្តែការនេះមិនបានធ្វើឲ្យពលរដ្ឋនិងអ្នកនយោបាយខ្លះជឿនោះទេក្នុងនោះមានលោកសំរង្ស៊ីផងដែរលោកសំរង្ស៊ីដែលពេលនោះជាប្រធានគណៈបក្សសង្គ្រោះជាតិបានចាត់ទុកថាវាជាអំពើភេរវកម្មរៀបចំដោយរដ្ឋអំណាចកាលពីខែសីហាឆ្នាំ2016លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកសំរង្ស៊ីពីបទបរិហាកេរ្តិ៍ដោយសារតែអត្ថាធិប្បាយដែលលោកសំរង្ស៊ីបានផ្សាយតាមបណ
ក្រុមហ៊ុនបរទេសធ្វើតាមបញ្ជីរបស់ខ្លួនការស្នើសុំនេះផ្អែកលើច្បាប់មួយដែលមានឈ្មោះថាផ្នែក 1782ស្ដីពីការស្វែងរកឯកសារច្បាប់នេះចែងថាប្រសិនបើក្រុមហ៊ុនអាមេរិកាំងណាមួយមានជាប់ពាក់ព័ន្ធនឹងរឿងក្តីក្តាំនៅខាងក្រៅសហរដ្ឋអាមេរិក គឺអ្នកពាក់ព័ន្ធក្នុងបណ្ដឹងអាចដាក់ពាក្យមកតុលាការអាមេរិកាំងដើម្បីសុំឲ្យក្រុមហ៊ុនផ្ដល់ភស្តុតាងសម្រាប់យកទៅប្រើប្រាស់ក្នុងរឿងក្តីនោះនៅតុលាការប្រទេសក្រៅសហរដ្ឋអាមេរិកបាន
ក្នុងករណីនេះគឺក្រុមហ៊ុនកាល់តិចក្នុងប្រទេសកម្ពុជាជាផ្នែកមួយនៃក្រុមហ៊ុនឆេវរ៉ុនរបស់សហរដ្ឋអាមេរិកហើយការបាញ់សម្លាប់លោកកែមលីកើតមានឡើងក្នុងស្ថានីយ៍ប្រេងមួយកន្លែងរបស់ក្រុមហ៊ុនកាល់តិចបណ្ដឹងស្នើសុំនេះធ្វើឡើងនៅតុលាការដំបូងរបស់រដ្ឋាភិបាលសហព័ន្ធប្រចាំនៅតំបន់ភាគខាងជើងនៃរដ្ឋកាលីហ្វ័រញ៉ាហើយដាក់ស្នើសុំដោយក្រុមហ៊ុនមេធាវីសិទ្ធិមនុស្ស ប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាក្នុងពេលកន្លងមកនេះលោកសំរងស៊ីបានបញ្ជាក់ថាឥឡូវនេះការពិតត្រូវគេបិទបាំងពីព្រោះអ្នកដែលធ្វើអំពើអាក្រក់ដោយលួចសម្លាប់គេជាពិសេសគឺបិទបាំងការពិតបើលាតត្រាងការពិតគឺខ្លួននឹងជាប់ទោសអញ្ចឹងហើយបានខ្ញុំត្រូវជួយលាតត្រាងការពិតហើយបើតឡាការនៅស្រុកខ្មែរតឡាការខ្វាក់ភ្នែក មិនចង់មើលការពិតមិនចង់ឃើញការពិតចេះតែបិទបាំងការពិតខ្ញុំត្រូវតែបែរទៅរកតឡាការនៅក្នុងប្រទេសប្រជាធិបតេយ្យដែលតឡាការគេឯករាជ្យដែលគេចង់ស្វែងរកការពិតដើម្បីផ្ដល់យុត្តិធម៌ជូនជនរងគ្រោះឯកសារដែលទទួលបានទាំងនេះក៏នឹងត្រូវគេប្រើលើពីការស្វែងរកយុត្តិធម៌សម្រាប់លោកកែមលីគឺគេនឹងយកប្រើប្រាស់ផងដែរចំពោះសំណុំរឿង ដែលពលរដ្ឋរងគ្រោះនៅក្នុងប្រទេសកម្ពុជាបានដាក់ប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិកាលពីខែតុលាឆ្នាំ2014ជនរងគ្រោះទាំងនោះបានចោទប្រកាន់ថាមានការប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិមកលើពលរដ្ឋកម្ពុជាដោយបង្ហាញពីការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរប្រព្រឹត្តដោយមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាមន្ត្រីជាន់ខ្ពស់កម្លាំងប្រដាប់អាវុធនិងឈ្មួញធំៗដែលមានជាប់ខ្សែអ
Brown Hagi and Borden ក្នុង ការ សុំ ឲ្យ ក្រុម ហ៊ុន Chevron ប្រគល់ ឯកសារ តាម ការ ស្នើ សុំ លោក ស្រី ចៅ ក្រម Donald Rio បាន បន្ថែម ថា ការ ស្នើ សុំ ភស្តុតាង នេះ មិន មែន ជា បន្ទុក អ្វី ហួស ពី ផ្លូវ ច្បាប់ ទេ ហើយ ហាក់ ដូច ជា សម ស្រប ត្រឹម ត្រូវ ក្រុម ហ៊ុន ប្រេង នេះ មាន ពេល រហូត ដល់ ថ្ងៃ ទី 23 ខែ កុម្ភៈ ក្នុង ការ ផ្ដឹក ជំទាស់ និង ការ សម្រេច នេះ អ្នកនាំ ពាក្យ របស់ ក្រុម ហ៊ុន Chevron គឺ លោក Garrett Johnston បាន បញ្ជាក់ ប្រាប់ VOA ថា គ្មាន ប្រយោជន៍ អ្វី ដែល ត្រូវ ប្តឹង សុំ រូបភាព វីដេអូ នោះ ទេ ដោយ សារ តែ ម៉ាស៊ីន ថត និង រូប វីដេអូ នៅ ក្នុង នោះ ត្រូវ បាន ប៉ូលីស យក ចេញ អស់ តាំង ពី ពេល កើត ហេតុ ភ្លាមៗ ម្លេះ ប៉ុន្តែ អ្នក ស្រី Eva Schuller មេធាវី មួយ រូប នៃ ក្រុម ហ៊ុន ច្បាប់ Brown Hagi and Borden មិន យល់ ស្រប ទេ អ្នក ស្រី បាន បញ្ជាក់ តាម សារ អេឡិចត្រូនិក ប្រាប់ VOA ថា យើង មិន ដឹង ច្បាស់ ថា តើ រូបភាព វីដេអូ នៅ ហាង កាល់តិច ត្រូវ បាន គេ រក្សា ទុក ដោយ របៀប ណា ទេ ក្នុង ពេល កន្លង មក ប៉ុន្តែ អ្វី ដែល យើង ដឹង គឺ ថា មាន កាមេរ៉ា ឌីជីថល ជា ច្រើន ដែល ថត សកម្មភាព ទាំង នៅ ក្នុង និង ខាង ក្រៅ ស្ថានីយ៍ ប្រេង ហើយ យើង ស្វែង រក រូបភាព វីដេអូ ដែល ថត ដោយ កាមេរ៉ា ទាំង នោះ ហើយ បាន ថត ក្នុង រយៈ ពេល ប៉ុន្មាន សប្តាហ៍ មុន ពេល ធ្វើ ឃាត ដោយ ដែល យើង បាន បញ្ជាក់ នៅ ក្នុង ពាក្យ ស្នើ សុំ យើង ក៏ ស្នើ សុំ ឯកសារ ជា ច្រើន ប្រភេទ ដូច ជា ការ ទំនាក់ ទំនង រវាង បុគ្គលិក កាល់តិច និង មន្ត្រី រដ្ឋាភិបាល ឬ ជាមួយ បុគ្គលិក របស់ ក្រុម ហ៊ុន Chevron ពាក់ព័ន្ធ នឹង ការ បាញ់ សម្លាប់ នេះ ក៏ ដូច ជា ព័ត៌មាន ពី បុគ្គលិក ឬ អ្នក គ្រប់ គ្រង របស់ កាល់តិច ឬ Chevron ដែល ប្រហែល ជា បាន ពិនិត្យ មើល រូបភាព វីដេអូ នោះ មុន ពេល ប្រគល់ ឲ្យ ប៉ូលីស វា ហាក់ ដូច ជា មិន អាច ទេ ដែល ថា ឯកសារ វីដេអូ សន្តិសុខ នៅ ស្ថានីយ៍ នេះ មិន ត្រូវ បាន គេ រក្សា ទុក មួយ ច្បាប់ ទៀត ហើយ ត្រូវ គេ យក ចេញ ទាំង ស្រុង ពី កន្លែង កើត ហេតុ រួម ទាំង សម្ភារៈ ថត រូបភាព វីដេអូ អ្នក ស្រី Eva Schuller បាន បញ្ជាក់ ថា ខាង ភាគី លោក ស្រី បាន បញ្ជូន នៃ ការ ស្នើ សុំ នោះ កាល ពី ថ្ងៃ អង្គារ សប្តាហ៍ នេះ ក្រុម ហ៊ុន ប្រេង មាន រយៈ ពេល 30 ថ្ងៃ ចាប់ ពី ថ្ងៃ ទទួល បាន នៃ ការ ស្នើ សុំ ថា ត្រូវ សហការ ឬ បដិសេធ នៅ ក្នុង ពាក្យ បណ្ដឹង ដែល VOA ទទួល បាន បញ្ជាក់ ថា ឯកសារ ភស្តុតាង ដែល ស្នើ សុំ មាន ចំនួន 6 ប្រភេទ ក្នុង នោះ មាន ដូច ជា វីដេអូ តាំង ពី ថ្ងៃ ទី 1 ខែ កក្កដា ដល់ ថ្ងៃ ទី 14 ខែ កក្កដា ឯកសារ ដែល បង្ហាញ ពី អត្ត សញ្ញាណ អ្នក គ្រប់ គ្រង ឬ បុគ្គលិក ស្ថានីយ៍ ប្រេង សាំង កាល់តិច ចន្លោះ ពី ថ្ងៃ ទី 1 ដល់ 14 ខែ កក្កដា ឯកសារ បញ្ជាក់ អត្ត សញ្ញាណ អ្នក គ្រប់ គ្រង ឬ បុគ្គលិក ស្ថានីយ៍ ប្រេង សាំង កាល់តិច ដែល ត្រូវ គេ បញ្ឈប់ ឬ លាលែង ចន្លោះ ពី ថ្ងៃ ដែល លោក កែម លី ត្រូវ គេ ធ្វើ ឃាត នៅ ថ្ងៃ ទី 10 ខែ កក្កដា ដល់ 31 ខែ កក្កដា អ្នក ច្បាប់ យល់ ថា បើ មាន ការ ពាក់ព័ន្ធ កម្រិត ខ្ពស់ ដោយ ការ លើក ឡើង របស់ លោក សំ រង្ស៊ ី គឺ គូ កន របស់ ជន ល្មើស អាច បន្លំ ខ្លួន ធ្វើ ជា បុគ្គលិក ក្រុម ហ៊ុន ហើយ លាលែង នៅ ក្រោយ ពី បាន បញ្ចប់ សកម្មភាព
Hai, lạc tập hiệp mối tiết cứ bạc bụi chôn là mơ, nâng chôn là mơ, bà có chỉ một mơ tì tăng thua khiến ní, muốn thua giả cảm hợp hiệp, đòi xa tại vì chỉ cần lánh, đã lúc cam lầy, tay tại chôn một tổ tuốt tiên cà phê, nâng chụp chung giả cảm hợp chôn mùi chùm nuồn. Nếu không biết bằng đăng nụ, cứ cầm hôn mê thử ví, có trong bàn rõ cả tiết tốn bị khăn rõ tha bị bàn Campuchia, một cầm hôn cao tạch đâm bấy bàn dụng video nụ, không đồng nào cả sớp bằng kết ở bóp bộ kỳ. នេះអាចមានចំណុចខ្លះបង្ហាញថារដ្ឋាភិបាលមានការប្រើអំណាចមកលើក្រុមហ៊ុនដើម្បីបង្ខំឲ្យមានកិច្ចសហការលោកសំរងស៊ីក៏យល់ថាវីដេអូស្ដីពីការសម្លាប់នេះនៅតែមាននៅឡើយតាមប្រព័ន្ធទំនើបឥឡូវនេះយើងអាចជឿថាអ្វីដែលគេបង្ហោះហ្នឹងមិនមែនគ្រាន់តែជាខ្សែអត្តយើងកាន់ផ្ទាល់ដៃប៉ុណ្ណឹងទេវាមានបញ្ជូនឡើងទៅដល់អាកាសដូចទៅបាត់បាត់ទៅហើយ ទៅចូលក្នុងកន្លែងដែលគេស្តុកគេប្រមូលបានឯកសារនឹងហើយដូច្នេះបើយើងមានឆន្ទៈចង់ទៅយកមកវិញគឺយកបានគ្រប់ពេលវេលាយកមកលាតត្រដាងនៅប្រទេសកម្ពុជាលោកសំរងស៊ីដែលនៅពេលនេះបានលាលែងចេញពីប្រធានគណៈបក្សសង្គ្រោះជាតិនៅតែរក្សាការចោទប្រកាន់ពីការជាប់ពាក់ព័ន្ធរបស់រដ្ឋាភិបាលការសម្លាប់លោកជាវិជាការសម្លាប់លោកឈុតវុធីការសម្លាប់ លោកបណ្ឌិតកែមលីវាមានលក្ខណៈប្រហាក់ប្រហែលគ្នាគឺមានលក្ខណៈជាអំពើភេរវកម្មរៀបចំដោយរដ្ឋអំណាចតើរដ្ឋអំណាចចូលរួមបានអាចប្រព្រឹត្តអំពើភេរវកម្មបែបនឹងបានអញ្ចឹងហើយវាធ្ងន់ធ្ងរណាអំពើភេរវកម្មសពដងគឺរដ្ឋអំណាចត្រូវតែបង្ក្រាបអំពើភេរវកម្មនេះបើរដ្ឋអំណាចចូលរួមប្រព្រឹត្តអំពើភេរវកម្ម អានឹងវាធ្ងន់ធ្ងរមែនទែនអញ្ចឹងហើយបានសភាពការនៅប្រទេសយើងអាប់អោនដណ្ដាប់ជារាជខ្មែរជឿចាប់ដោយសារតែរដ្ឋអំណាចគឺចូលរួមប្រព្រឹត្តអំពើភេរវកម្មមកលើប្រជារាស្ត្រខ្លួនឯងសាលាដំបងរាជធានីភ្នំពេញក្រុងនឹងបើកសវនកម្មការកាត់ទោសជូនជាប់ចោតឈ្មោះអឺតអាងហើយជួបសម្លាប់នៅថ្ងៃទី1ខែមីនានាពេលខាងមុខនេះប៉ុន្តែប្អូនប្រុសរបស់លោកកែមលីគឺលោកកែមរិទ្ធិសិទ្ធបានបញ្ជាក់ថាលោកនឹងមិនចូលរួមស្ដ
sầm lấp cái đấy cứ bởi dân đăng hỡi dân mạch cho chỗ luôn để cả cái cái đấy việc miền tây coffee được tên vị trí và bảo kê tàu cho cục của màn năm mà nhớ nữa thì miền thành đăng đấy là dân phải chụp cái bữa tân tình nhiên tạ xây tràn xe như mùi cỏ phó sang rồi mùi cỏ cây tháo cái bữa tranh camera và tiếp đang ngồi dương mơ chỉ sạt tiền nã tụi bay nhom tàu chỗ rùa mấy cái bệnh chạy nhau kia mơ hay tờ tùa xóa có cái mặt tờ tùa xóa đấy bởi vui nhưng xong hồi ta thì là nạ chân mơ từng hóa khí bởi vua cả con trò bác quát nâng cứ cả sản lãnh nâng tràn tràn lực lục Prapun rồi bà lô kèm lầy cứ nè xây bú ra chân à đá chỉ đà mặt đấng con nâng mình ách chỗ rùa bàn đáy đòi xa tại bàn nôm côn côn rốt phía khuôn chanh pi prote Campuchia đòi prui bà rõm pi sổ bà tập hiệp រាជការភិរដ្ឋនី Washington ខ្ញុំ Mankumseng VOA រដ្ឋសភាកម្ពុជាក្រុងបាក់កិច្ចប្រជុំនៅ សប្តាហ៍ ក្រោយ ដើម្បី ធ្វើ វិសោធនកម្ម ច្បាប់ ស្តី ពី គណៈបកនយោបាយ ដ៏ ចម្រុង ចម្រាស់ សមាជិក សភា អាមេរិក មួយ រូប បាន ជំរុញ ឲ្យ សភា កម្ពុជា ទម្លាក់ ចោល ការ ធ្វើ វិសោធនកម្ម ច្បាប់ នេះ លោក អិត សុធឿត នៃ VOA រាយការណ៍ រឿង នេះ ពី រាជធានី ភ្នំពេញ ដោយ ត ទៅ សមាជិក សភា សហរដ្ឋ អាមេរិក មួយ រូប ជំរុញ ឲ្យ រដ្ឋសភា កម្ពុជា ទម្លាក់ ចោល ការ ធ្វើ វិសោធនកម្ម ច្បាប់ ស្តី ពី គណៈបក នយោបាយ ដ៏ ចម្រុង ចម្រាស់ ដោយ សមាជិក សភា សហរដ្ឋ អាមេរិក រូប នេះ យល់ ថា វិសោធនកម្ម ច្បាប់ នេះ នឹង អាច នាំ ឲ្យ កម្ពុជា ក្លាយ ជា ប្រទេស ឯកបក ការ ជំរុញ របស់ សមាជិក សភា សហរដ្ឋ អាមេរិក នេះ ធ្វើ ឡើង ស្របពេល ពេល ដែល រដ្ឋសភា កម្ពុជា ក្រុង បើក កិច្ច ប្រជុំ ដើម្បី ធ្វើ វិសោធនកម្ម ច្បាប់ ស្តី ពី គណៈបក នយោបាយ នៅ សប្តាហ៍ ក្រោយ ក្នុង កិច្ច ប្រជុំ សភា សហរដ្ឋ អាមេរិក កាល ពី ថ្ងៃ ទី 15 ខែ កុម្ភៈ ក្នុង ទី ក្រុង Washington DC សមាជិក សភា អាមេរិក លោក Allen Loventhal បាន លើក ឡើង ពី ការ លេឈប់ របស់ លោក សំ រឿង ស៊ី ពី ប្រធាន គណៈបក សង្គ្រោះ ជាតិ កាល ពី សប្តាហ៍ មុន នៅ ក្នុង ការ ប្រជុំ និង ការ ស្នើ ធ្វើ វិសោធនកម្ម ច្បាប់ ស្តី ពី គណៈបក នយោបាយ លោក បន្ត ថា វិសោធនកម្ម ច្បាប់ នេះ អាច នាំ ឲ្យ មាន ការ រំលាយ គណៈបក ប្រឆាំង ប្រសិន បើ លោក សំ រឿង ស៊ី បន្ត ធ្វើ ជា ប្រធាន បក លោក Allen Loventhal បាន ថ្លែង បន្ត ថា គម្រោង នៃ ការ ធ្វើ វិសោធនកម្ម ច្បាប់ ស្តី ពី គណៈបក នយោបាយ បាន ធ្វើ ឡើង តាម សំណើ របស់ តំណាង រាស គណៈបក ប្រជាជន កម្ពុជា ចំនួន 60 រូប បន្ទាប់ ពី លោក នាយក រដ្ឋ មន្ត្រី ហ៊ុន សែន ស្នើ ឲ្យ ធ្វើ វិសោធនកម្ម ច្បាប់ នេះ លោក ហ៊ុន សែន បាន បញ្ជា ឲ្យ កំណត់ ថា ប្រធាន ឬ អនុប្រធាន គណៈបក ត្រូវ តែ ជា ជន់ គ្មាន ទោស 3
hơi cân nặng bạc nâng trời rụm lệ cháu, bà sân bao mê đực nóm cân nặng bạc nà mũi, bà bật cầm hót ngôn ngô. Cân nặng bạc xung cổ chiết, bàn chúm tốt nâng ca thư vi sao tà nạ cam nì, nâng bàn sân áo bình dịa bế khăn ca thư vi sao tà nạ cam. Tuy nhiên ná, đồng năng rì cân nặng bạc bà chi chôn Campuchia chùm nôn đọc rút, nơi cân nặng ca mát thị ca chân trai rõ giập hìa. Bạn chẳng chào xâm ná ní, nâng xâm rách bác ông bà chung bình ông vi xa mạnh nơi thay chẳng sắp đá kháu, đảm bây bỏ chân nó thơ vi xa tà nạ cam cho bạp ní. Lục lên bình lòng, nên nông bệ rõ giập hì Campuchia chẳng chào ca lực lăng rõ bọ xa mạch chức giập hì Amerik. Lục án án thá, vi xa tà nạ cam cho bạp ní, mình khâu bì cầu ca bà chì thập tay, hai mình xâm náy lơ cả nạ bạc nà mũi nụ tê. Lục lên bình lòng mạnh bạc VOA nơi thay bà hòn hì thà, giập hì Campuchia nâng bác kịch bà chung nơi thay chẳng sắp đá kháu đôi ca khổng tục, bỏ tố bây chìa cả nạ bạc bà chăng cho rùm rư mình cho rùm bà chung gọi đòi. Lục thá, คณะปะประชาชนกัมพูชาเมียนสำเร็จกรุบกร้อนโครงการเฟอร์วิสาวตนะกัมจับบับนี่ขนมในเลือดที่ประชาชนตายนั้นเนี่ยนักเกี่ยงนักเกี่ยงมินสุดอันวันโยบายบอกเก้นั่งให้เนี่ยเดลทัวร์การบินใช้คือประชาชนเนี่ยบินใช้ตามที่ประชาชนตายให้การเงินนี่เป็นเหมือนสมัยตัวไอ้กับปะไอ้เด็กกัมพูชาเมียนคณะปะนโยบายเชียงจัดสรรคณะปะขนมนู้คณะปะได้บรรจบบัญชีในกระทรวงมหาดไทยเมียนเชียงสายสับ ลูกซนชัยดำนางเรียนนังชีประเทศกรมสเพียคณะปะสุนครูจีตเมียนประสาทาประสันบากาเทอร์วิสาตนาการฉบับคือดำใบอนุวัตจิมุยครุปคณะปะนโยบายนุสเพียกูบากาปิครุยบอลจิมุยครุปคณะปะนโยบายลูกซนชัยบรรทออทากอนลองเต้สหกรมอรบกอทลอบานสำแดงการปรุยบารอมปีกาเทอร์วิสาตนาการฉบับคณะปะนโยบายนิพองได้ลูกท้ากัมพูชีกูสนับมาเตยบอลปีประเทศดำเมียนปิซาวด์ขนงการอนุวัตประชิดทปไตยโดยเจสหรัฐอเมริกนึ่งอรบ การปฏิบัติการยอดรอบติดตามประเทศยุบบอลเนี่ยเนี่ยเรียนยุบบอลกำลังเติมเต็มสักคุ้มมันจะเกี่ยวกับการฉบับนี้มันหล่อฉบับนี้มีมันน้องมันก่อการระบาดแล้วเด็กที่ปฏิบัติการแต่โดยที่การประกวดประชิดสมาร์มุกนั่งการบอชนาวฉะนั้นคุณยอดทาวีนั้นจำบางอีกฉบับนี้หายยุบบอลการคณะปะการอำนาจกู้แต่พิจารณาลังเป็น ฉบับสไดปีคณะปะนโยบายได้ตระบันอนุมัติออยปราปรากาปิชนะมวยป้อนปรำรวยกายสปรำปีนุเมียนดับมวยจมปุกนังสายสปรำใบเมตราดำนางเรียกคณะปะการอำนาจบันสนาออยเทอร์วิสาตนาการฉบับนี้โดยสนาออยกายปลายเมตราจำนวนมาเผยใบให้บันไทยเมตราจำนวนปรามตีดบาตามลูกซนใช้คณะปะสังกูจีดนังบากเกย์ประชุมในทั้งไงอาทิตย์ดำใบปีนิดเมื่อสกดายสนาวิสาตนาการฉบับสไดปีคณะปะนโยบายได้เทวรางดอยสมาชิกสภีคณะปะประชาชนกัมพูชี นึ่งสำหรับท้านึ่งเตยโจรวมกันประชุมในทางไงจันทร์หรืออย่างนารายการปิริธนิพนุปิ้งขย่มอัศเทือด VOA อ๋อลูกเนี่ยเนียงจิตติเมตรัยในขนมกาบสายระบบ VOA ในเดตรัยนี้ปีมองพรำใบสามสิบนาทีดอนมองพรำบุญสามสิบนาทีสมลูกเนี่ยเนียงร้องจำสดับสกดายรายการปอดเมียนทำไมปีโปรเตกัมพูชีปีดอมบอนาซีนังปีชมเวงปีพบลูก ตอนติดนี้ลูกจังปูจินนังจูนปอดเมียนอันตรายเช็ดบรรจบสมอันเชิญลูกปูจินบาดอากุนวัฒนะปุ่นเนี่ยโฆษณาระบบกรมรถอิสลามบรรจับดามทวีการโฆษณาในตามประปอนอินเทอร์เน็ตได้บานเจ้าประกันปุ่นบอบกระเจิดอิสลามระบายระบายในขนมปิพบอารับนังปฏิลูกขังเล็กปีกาขบัดในขนมกาบังฮันกาสวัสดิ์สวายดอสติระบบบอบกระเจิดอย่างนู้จีบเซในขนมไก่ในระบบปุ่นเนี่ยการศาสนาอิสลามเขมรเขม กรมเพื่อชนในเยธาปุ่บบอบกระเจิดอย่างนู้กำปองสหกาจิมวยระบอบอาหรับนังสัมพันธ์นำมาอันตรายเจ็ดดับใบประช่างกรมรัฐอิสลามหอยบานจิมรุ่นไอปุ่บเนี่ยความโตรจัดตุกกาสำหรับระบอบบอบกระเจิดกำปูกำปูนุ่งเจียอาติเพียมโลกเจสตินดรูโดนิยมรัฐมนตรีในประเทศแคนาดาบานความโตปีนิจกรรมเสรีนังเอรอบมวยในขนมซันเดรกธา
ដែលក្នុងការដាក់ពាក្យជាមួយតុលាការឧទ្ធរការពីថ្ងៃពុធមិសិលមិញពួកមេធាវីរដ្ឋាភិបាលអាមេរិកបានសុំឲ្យតុលាការមិនពិចារណាការសម្រេចដែលហាមឃាត់ជាបន្តអាសន្នដល់បំរាមធ្វើដំណើរដោយនិយាយថាបទបញ្ជាថ្មីនិងជំនួសបទបញ្ជាចាស់នោះ ជនជាតិប៉ាឡេស្ទីនកំពុងសម្ដែងនឹងការភ្ញាក់ផ្អើលអំពីលទ្ធផលនៃជំនួបការពីថ្ងៃពុធនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនរវាងប្រធានាធិបតីសហរដ្ឋអាមេរិកនិងលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលដែលក្នុងនោះលោកនាយកសំទោសដែលក្នុងនោះប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានបង្ហាញពីការដកខ្លួនចេញពីគោលនយោបាយរាប់ទសវត្សរបស់សហរដ្ឋអាមេរិក ក្នុងរយៈពេល2សប្តាហ៍កន្លងមកនេះប្រទេសរូម៉ានីបានឃើញការតវ៉ាប្រឆាំងដ៏ធំបង្អស់មួយនៅក្នុងតំបន់អឺរ៉ុបខាងកើតចាប់តាំងពីការដួលរលំរបស់កុម្មុយនីស្តនៅឆ្នាំ1989បាតកោបានផ្ដោតលើអំពើពុករលួយហើយពួកគេបានបន្តពីរដ្ឋាភិបាលបាននៅរស់រានដោយសារសម្លេងឆ្នោតមិនទុកចិត្តនោះ កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30